ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំមានមុខម្ហូបមួយចង់បង្ហាញបងប្អូនពីរបៀបធ្វើឡុកឡាក់បង្គាសាច់គោជាមួយនឹងទឹកម្រេចចាឥឡូវឡុកឡាក់បង្គារបស់យើងគ្រឿងផ្សំមានដូចជាបង្គាសាច់គោមានទឹកត្រីប្រេងខ្យងប្រេងសណ្តែកម្រេចខ្ទឹមសខ្ទឹមក្រហមស្ករសប៊ីចេងម្សៅឆាយើងនឹងមានបន្លែបត្រប់លោកដាក់របស់យើងយើងមានសាឡាត់ប៉េងប៉ោះហើយនឹងខ្ទឹមបារាំងចាឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងបកបង្គាហើយនឹងហាន់សាច់គោជាមុនសិនយើងបកវាក្បាលបកក្បាលហើយនឹងសំបកវាឲ្យទៅចាឥឡូវយើងចាប់ដើមវាបន្លែហើយទៅដល់ពេលដែលយើងឆាលោកលាក់របស់យើងហើយយើងអាចដាក់ពីលើយកតែម្ដងចាឥឡូវបន្លែយើងរៀបរួចហើយបងប្អូននេះយើងចាប់ផ្ដើមឆាបង្គាយើងតែម្ដងចាឥឡូវយើងចាប់ផ្ដើមឆាយើងដាក់ប្រេងសណ្ដែកSo.
យើងដាក់អង្គាហើយនឹងទឹកកកចូលបន្ទាប់មកយើងដាក់ប៊ីចេងដាក់ប៊ីចេងដាក់ប្រេងខ្យងបន្តិចទៅដើម្បីបន្ថែមរសជាតិរបស់យើងកាន់តែឆ្ងាញ់គឺយើងកូរជាមួយទឹកឲ្យរួចហើយសិនទៅពេលដែលយើងដាក់ម្សៅឆាហ្នឹងបានន័យថាសាច់ឯកមកវារបស់យើងបានឆ្អិនហើយយើងដាក់បន្តិចទៅដើម្បីឲ្យវាខាប់ចា៎ឥឡូវយកលក្ខណៈរបស់យើងបានឆ្អិនហើយបងប្អូនយើងចាប់ដើមដាក់ជាមួយបន្លែហើយនេះគឺជាបន្លែដែលយើងរៀបចំហើយយើងចុះដាក់នៅប្រឡោះកណ្ដាលទៅចាឥឡូវលោកលាក់របស់យើងយើងធ្វើរួចហើយឥឡូវយើងចាប់ផ្ដើមធ្វើទឹកម្រេចទៀតហើយយើងរួចនេះយើងដាក់ម្រេចបន្ទាប់មកយើងដាក់អំបិលបន្តិចយើងដាក់ប៊ីចេងយើងដាក់ស្ករសបន្តិចបន្ទាប់មកយើងដាក់ស្រូចឆ្មាទឹកលក់ហើយបន្តមកជើងរួយជីពីលើទៅចាឥឡូវលោកបាក់បង្គាសាច់គោទឹកម្រេចរបស់យើងបានធ្វើឲ្យរួចរាល់បងប្អូនគឺតំណងឆាញ់មែនទែនThank you.
តិឆ្ងាញ់ណាស់បងប្អូនលោកលាក់បង្គាសាច់គោរបស់យើងជាមួយនឹងទឹកម្រេចបងប្អូនអាចសាកល្បងធ្វើវាទៅទនីតិឆ្ងាញ់ហើយយើងមានបន្លែអែបជុំវិញនេះទៅគឺឆ្ងាញ់តែម្ដងបងប្អូនចាសសូមអរគុណច្រើនបាយបាយHappy birthday, my partner. Hey, bro, cause